លំអាននយោបាយសៀមនិងអ៊ីស្រាអែលនឹងគឺដូចគ្នាតែម្ដងអាចនិយាយបានថាសៀមគឺរៀនសូត្រតាមអ៊ីស្រាអែលនឹងឯងអញ្ចឹងបានជាអ៊ីស្រាអែលនៅក្នុងតំបន់មជ្ឈិមបូព៌ាប្រទេសទាំងអស់ស្អប់អ៊ីស្រាអែលចំណែកសៀមគឺប្រទេសទាំងអស់ដែលនៅជុំវិញសៀមនឹងស្អប់សៀមដែរដោយសារតែសៀមរៀនសូត្រពីអ៊ីស្រាអែលនឹងឯងហើយយុទ្ធសាស្ត្រប្រហាក់ប្រហែលគ្នាព្រះថេរានុថរៈគ្រប់ព្រះអង្គនិងលោកតាលោកយាយប្រិមត្តលោកអ្នកស្ដាប់លោកមើលយុទ្ធសាស្ត្រប្រហាក់ប្រហែលគ្នានៅត្រង់ថាអ៊ីស្រាអែលព្យាយាមបំបែកបំបាក់ជនប៉ាឡេស៊ីនតាមរយៈការជ្រឹបយកដីតាមរយៈការបញ្ឆេះកំហឹងជនជាតិប៉ាឡេស្ទីនចឹងហើយបានជាជនជាតិប៉ាឡេស្ទីននៅលើទឹកដីប៉ាឡេស្ទីនគឺបែកបាក់ទៅជា4ផ្នែកវាទៅជាក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សានេះគ្រប់គ្រងទឹកដីហ្គាហ្សាមួយផ្នែកក្រុមជីហាតមួយផ្នែកជាចលនាប្រដាប់អាវុធគ្រប់គ្រងទឹកដីមួយផ្នែកក្រុមហ្វាតាជាចលនាប្រដាប់អាវុធប៉ាឡេស្ទីនគ្រប់គ្រងទឹកដីមួយផ្នែកអាជ្ញាធរប៉ាឡេស្ទីននៅស៊ីសុកដានីនោះអាជ្ញាធរប៉ាឡេស្ទីនក៏គ្រប់គ្រងទឹកដីប៉ាឡេស្ទីនមួយផ្នែកអញ្ចឹងគឺជនប៉ាឡេស្ទីនទាំងអស់ស្អប់អ៊ីស្រាអែលទាំង4ផ្នែកនឹងស្អប់អ៊ីស្រាអែលប៉ុន្តែទាំង4ផ្នែកនៃជនប៉ាឡេស្ទីនដែលបែកគ្នានោះគឺអត់ត្រូវរូវគ្នាឯងទេគ្រប់គ្រងទឹកដីមួយផ្នែកមួយផ្នែកដោយខ្លួនខណៈដែលអ៊ីស្រាអែលកំពុងតែច្រឹបឈ្លានពានចូលក្នុងទឹកដីប៉ាឡេស្ទីនប៉ុន្តែខ្ញុំប្រកាសណាខ្ញុំបានបញ្ជាក់ថាប៉ាឡេស្ទីនមិនទាន់ជាប្រទេសទេប៉ាឡេស្ទីននៅជាដែនដីប៉ាឡេស្ទីននៅឡើយទេជារដ្ឋអង្កេតការរបស់អង្គការសហប្រជាជាតិមានន័យថាប៉ាឡេស្ទីនមិនទាន់ត្រូវដាក់បញ្ចូលជាសមាជិករបស់អង្គការសហប្រជាជាតិទេប៉ាឡេស្ទីនមិនទាន់ត្រូវបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាប្រទេសទេគឺនៅតែជាដែនដីប៉ាឡេស្ទីនមិនទាន់ទៅជាប្រទេសទេដោយសារមិនមានប្រទេសណាមួយទទួលស្គាល់ជាប្រទេសទេចឹងបានអ៊ីស្រាអែលនិងអាមេរិកនឹងរារាំងមិនឲ្យប៉ាឡេស្ទីននឹងទៅជាសមាជិករបស់អង្គការសហប្រជាជាតិដោយសារទុកឱកាសឲ្យអ៊ីស្រាអែលងាយស្រួលនឹងច្រឹបយកទឹកដីប៉ាឡេស្ទីនជាបន្តទៀតហើយយុទ្ធសាស្ត្រអ៊ីស្រាអែលនឹងប្រហាក់ប្រហែលគ្នាជាមួយនឹងសៀមដែរចំណែកសៀមក៏ដូចគ្នាដែរព្រះថេរានុថរៈគ្រប់ព្រះអង្គនិងលោកតាលោកយាយប្រិមត្តលោកអ្នកស្ដាប់លោកអ្នកស្ដាប់លោកមើលសៀមមើលសៀមវាមានចរិតដូចអ៊ីស្រាអែលអញ្ចឹងដែរវាមានចរិតប្រហាក់ប្រហែលនឹងអ៊ីស្រាអែលនឹងនៅក្នុងប្រទេសជិតខាងនេះគឺឡាវក៏គ្មានទំនាក់ទំនងល្អជាមួយនឹងសៀមម៉ាឡេស៊ីក៏គ្មានទំនាក់ទំនងល្អជាមួយនឹងសៀមហើយបើកម្ពុជានិងមីយ៉ាន់ម៉ាជាសត្រូវរបស់សៀមតែម្ដងដោយសារសៀមវាមានចរិតច្រឡោងខាមដូចជាអ៊ីស្រាអែលចឹងហើយនៅក្នុងរាត្រីនេះខ្ញុំប្រកាសរណាខ្ញុំបាទចង់លើកឡើងបន្តិចអំពីយុទ្ធសាស្ត្ររបស់សៀមដែលធ្វើទៅលើប្រទេសជិតខាងជាប់ព្រំដែនរបស់ខ្លួនក្នុងនោះក៏មានកម្ពុជាផងដែរគឺសៀមវារៀបចំល្ខោនឈុតឆាកនៅពេលបច្ចុប្បន្ននេះបើនិយាយពីសៀមនិងកម្ពុជាវិញសៀមវាកំពុងតែរៀបចំឈុតឆាកដើម្បីគោលដៅធំរបស់សៀមគឺបំបែកបំបាក់កម្ពុជាបំបែកបំបាក់ខ្មែរនេះឯងហើយខ្ញុំកាលណាខ្ញុំបាទនឹងលើកជាសក្ខីកម្មខ្លះខ្លះអំពីហេតុអ្វីបានជាខ្ញុំកាលណាខ្ញុំបាទនិយាយថាសៀមកំពុងតែប្រើយុទ្ធសាស្ត្របំបែកបំបាក់ខ្មែរពីព្រោះរឿងរ៉ាវនេះវាកើតឡើងប្រហាក់ប្រហែលនឹងអ៊ីស្រាអែលដែលធ្វើជាមួយនឹងបណ្ដាប្រទេសនៅជាប់ព្រំដែនរបស់ខ្លួននៅក្នុងតំបន់មជ្ឈមបូព៌ាដូចគ្នាដែរជាឧទាហរណ៍នៅកម្ពុជា គឺសៀមវាសង្ឃឹមលើក្រមជ្រុលនិយមដែលនៅក្រៅប្រទេស ដែលដឹកនាំដោយតាអ្នកទោសនៅបារាំងគឺសៀមវាខុបខិតជាមួយនឹងក្រមខ្មែរជ្រុលនិយមនៅក្រៅប្រទេស ហើយក្រមខ្មែរជ្រុលនិយមនៅក្រៅប្រទេសនឹងវាខុបខិតជាមួយនឹងសៀមដើម្បីសម្រេចបាននៅនយោបាយបំបែកបំបាក់ខ្មែរព្រោះសៀមវាធ្វើហើយព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងលោកតាលោកយាយប្រិយមិត្តលោកអ្នកស្ដាប់ប្រហែលជាចាំបានហើយកាលពីថ្ងៃទី7ខែមករាឆ្នាំ2026នេះជនជាតិការ៉ែននៅសហភាពមីយ៉ាន់ម៉ាបានប្រកាសផ្ដាច់ខ្លួនចេញពីរដ្ឋាភិបាលរបស់សហភាពមីយ៉ាន់ម៉ាបានប្រកាសឯករាជ្យជនជាតិការ៉ែនគឺជាជនជាតិភាគតិចនៅសហភាពមីយ៉ាន់ម៉ាហើយមានទីតាំងកាន់កាប់នៅមានទឹកដីរបស់ខ្លួននៅជាប់ជាមួយនឹងខេត្តតាករបស់ប្រទេសសៀមអញ្ចឹងយុទ្ធសាស្ត្ររបស់សៀមគឺបំបែកបំបាក់មីយ៉ាន់ម៉ាបំបែកបំបាក់មីយ៉ាន់ម៉ាគឺសៀមវាចិញ្ចឹមអាក្រមជនជាតិភាគតិចការ៉ែនហ្នឹងនៅជាប់ព្រំដែនសៀមនឹងឲ្យប្រកាសឯករាជ្យឲ្យធ្វើសង្គ្រាមជាមួយនឹងរដ្ឋាភិបាលរបស់សហភាពមីយ៉ាន់ម៉ា។